بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله جنج دال حديث تي 337 تو تتيت نحن كتابني حديث عبد الله بن عمرو بن عاص رضي الله عنهما عن النبي صلى الله عليه وسلم قال: الكبائر الإشراك بالله وعقوق الوالدين وقتل النفس واليمين الغموس. جميع من كان حديث ني تا النبي صلى الله عليه وسلم ريب راب ودو سا ثوم ثوم نن مين اوي كلا نا كان حديث ني النبي بنجي براب أمبي عبد الله بن عمرو بن عاص رضي الله عنه أمبي نبي صلى الله عليه وسلم من برساحتها الكبائر كبائر نمينة دوسا ثم الإشراك بالله نوه كاته شريك نن الله سبحانه وتعالى يعني حديث من جن حديث من قا بنجي أبراب تها دوسا ثم قا جي شريك حديث ني قا بنجي أبراب جن نوشنا دي جن دوسا ثم ជាសេរីកនឹងទៅបីជាសេរីកតូចសេរីកធំសេរីករីយ៉ាក៏ដែរវាជាសសងតាជាទិសាធំទាំងអស់តទៅទៀតវអូកូកូលវ៉ារីដិនហើយអកតញ្ញូចំពោះពុំម្ដាយអញ្ចឹងក៏នប៊ីរៀបរាប់នៅក្នុងហាឌីសមុនដែរណាអំពីកន្លែងនេះតទៅទៀតវកតលណាហ្វសកតលណាហ្វសមានន័យថាសម្លាប់ជីវិតអ្នកដទៃការទៅសម្លាប់គេដោយអយុត្តិធម៌នឹងហើយគឺជាទិសាធំតែប្រសិនបើគាត់ទៅសម្លាប់គេណាក្នុងច្បាប់អ៊ីស្លាមណាបើគាត់ទៅសម្លាប់គេហើយគេចាប់គាត់បានមានផុសតាងត្រឹមត្រូវគេនឹងសម្លាប់គាត់វិញគេហៅអលកេសសតែអ្នកដែលអនុវត្តហ្នឹងគឺតុលាការអ៊ីស្លាមណាត្រូវតែសម្លាប់គាត់វិញដោយសារតែគាត់ទៅសម្លាប់គេតែនេះគឺគាត់ទៅសម្លាប់អ្នកដែលទេដោយអយុត្តិធម៌បំផុតណាអញ្ចឹងឌីសាធំមែនទែនហើយវាស្ថិតនៅក្នុងចំណោមប្រការដែលនាវីសលឡូហ្វាលីហ៊ីវ៉ាសឡាមប្រាប់ឲ្យជឿវៀងប្រការទាំង7ដែលនាំទៅរកភាពមហន្តរាយនបីមានភាសាថាអ៊ីចតានីបុសបអលមូបីកតកលូអាម៉ាហ៊ុនយារ៉ាស៊ូលឡោះកលអលអ៊ីស្រាកូប៊ីលឡោះវអ៊ូកូកូលីវ៉ាលីដិនអ៊ីស្រាកូប៊ីលឡោះវស៊ីហ៊ីរវកតលុនណាហ្វសអ៊ីឡាអាខីរអលហាឌីសចឹងនបីរៀបរាប់នៅក្នុងហាឌីសមិញមិញនេះគឺសម្រាប់ជីវិតអ្នកដទៃគឺសតសងតាជាទិសាធំហើយវានាំទៅរកភាពមហន្តរាយតទៅទៀតដែលនបីប្រាប់វលយ៉ាមីនុលកំបុសហើយសម្បត្តិដែលភូតកុហកសម្បត្តិបំពេញពេលណាដែលយើងស្បត់បំពេញណានឹងហើយគឺជាទិសាធំឬក៏ស្បត់កុហកជាទិសាធំដែរស្បត់កុហកដូចជាឧទាហរណ៍ថាស្បត់នឹងអល់ឡោះថាគាត់ទៅគាត់ស្បត់នឹងអល់ឡោះហើយណាបើតើគាត់អត់ទៅទេគាត់ស្បត់នឹងអល់ឡោះថាគាត់ធ្វើតែគាត់មិនធ្វើទេអញ្ចឹងមានន័យថាស្បត់ភូតកុហកទិសាធំនឹងអល់ឡោះ Subhanahu wa ta'alaឬក៏ស្បត់បំពេញគាត់ចង់បានរបស់គេគាត់ស្បត់ថានឹងជារបស់គាត់ស្បត់នឹងអល់ឡោះតែវាមិនមែនជារបស់គាត់ទេគាត់ស្បត់គាត់ចង់បានរបស់នឹងអញ្ចឹងការស្បត់បំពេញនឹងគឺជាទិសាធំហើយក៏មិនមានកាហ្វារ៉ោះមិនមានបងផានោះទេតែវាជាទិសាដែលច្បាប់ឥស្លាមបង្កប់ប្រោជិះវៀងអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញអំពីទិសាធំដែលនាប៊ីសលឡោះអាឡៃសៃមរៀបរាប់នេះមនុស្សមួយចំនួនគឺស្បត់បំពេញណាបំពេញចង់បានរបស់អ្នកដទៃរហូតដល់ស្បត់ឬក៏ខ្លាញ់បន្លំឯកសារសញ្ញាឬក៏បដិទ្ធមេដៃឬក៏ទៅសោកប៉ាន់អ្នកនេះសោកប៉ាន់អ្នកនោះនឹងឲ្យសុខសង្ជ័យជាទិសាធំបើកាលលើមុនស្បត់បំពេញតែឥឡូវនេះគឺបន្លំឯកសារណា
ឬក៏ស៊ីស៊ូគ្នាត្រូវរូវគ្នាសូកប៉ាន់ឲ្យគេសញ្ញាឲ្យគេផ្ដិតមេដៃឲ្យអាហ្នឹងហើយសុទ្ធសឹងជាឌូសាធំទាំងអស់ដែលច្បាប់អ៊ីស្លាមបង្កប្រោឲ្យជឿវៀងអញ្ចឹងនៅក្នុងហាឌីសនេះនាវីសូស្លាមបានរៀបរាប់ឌូសាធំធំគឺមាន4យ៉ាងទី1គឺការធ្វើ sharing អល់ឡោះតាឡាទី2អកតញ្ញូចំពោះពុកម្ដាយទី3សម្លាប់អ្នកដទៃដោយអយុត្តិធម៌យ៉ាងនឹងទី4ស្បត់បំពានណាស្បត់កុហកអញ្ចឹងប្រការទាំងអស់ហ្នឹងហើយសុទ្ធសឹងតែជាឌូសាធំដែលច្បាប់ពីស្តាមបង្កប្រោឲ្យជឿវៀង هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته